วิวาห์ជាមួយនឹងព្រមសំណាងបាទ5គូកន្លងមកក្រហមឈ្នះ4គូឲ្យបាត់ចាញ់តែ1ទេបាទលោកឆ្វេងម្ដាយរបស់សំណាងបាទសូមបញ្ជាក់ថាវិវាហ៍គាត់ប្រកួតដើម្បីកំដៅសេចក្ដីឈានមុននឹងឈានទៅការប្រកួតអន្តរជាតិនៅពេលក្រោយសម័យទុកយូរក្រែងនៅជាប់តសៃបាទវិវាហ៍មិនត្រឹមតែជាអ្នកបដាទេថែមទាំងជាគ្រូបង្ហាត់បាទមានក្លឹបរបស់ខ្លួនហើយក៏មានបច្ចេកទេសបង្ហាត់ក្រុមជំរុំបាទក្រុមពូនប្រយុទ្ធបាទឆ្វេងញប់របស់សំណាងបាទហើយមកជើងរបស់សំណាងលោកអ្នកធ្លាប់ដឹងហើយថាវ៉នវិវ៉ាដៃនឹងជើងធ្ងន់ណាស់ពត់ស្ដាំមួយពត់មួយទៀតចង់ផ្លោងមកសំណាងធាក់ស្ដាំផងវិញបាទអឺប្រកួតចំណៅជាដុំមែនតាអាចនឹងសន្លប់ហ៎បើថាធ្ងន់ណាស់បើថាពេកខ្លះអត់យកយល់ទេមែនថាកម្ដៅជាដុំនឹងគឺធូរធូរស្រាលស្រាលអីទេបាទគឺដាក់តាមចិត្តវិញតាមវិញណាំគាត់ឆ្វេងមួយទៀតសំណាងគាត់មកស្ដាំតាមមកជើងស្ដាំថែមកជើងស្ដាំផងវិញឆ្វេងស្ដាំចាក់ថយអើលោកឆ្វេងស្ដាំឆ្វេងស្ដាំទុកតាមមួយទៀតរបស់សំណាងឆ្វេងស្ដាំនឹងទុកតាមមួយទៀតបាទដៃជើងសំណាងញប់ជាងវ៉ននេះបាទមកវ៉នបានគ្រាប់គាត់មួយមួយតែត្រូវមួយមួយគេថាមួយមួយក៏មិនមែនបញ្ចេញម្ដងដងគឺថាពេញតែម្ដងហើយគាត់ធួនទៀតទាត់ទៀតបាទឆ្វេងស្ដាំនឹងទាត់ខាងក្រោមមួយជើងអត់ដំណាងតតដែរអត់ដៃជើងវល់វិវាមករឹងណារឹងដូចដុំថ្មយ៉ាងស្លប់តែចាប់ដៃជាមួយគាត់គាត់ចាប់ចង់បាច់ចង់ដៃហ៎តតតាមមួយទៀតលោកឆ្វេងលោកតាមឆ្វេងតាមតតតាមរបស់អត់ដំណាងតតពេញមកចង់ឈឺជើងខ្លួនឯងអត់តខាងក្រោមមួយទៀតអាវ៉ាន់មកអែនឲ្យតតតាមរបស់វ៉នវិវ៉ាអាឆ្វេងតាមគាត់តាមមួយរបស់វ៉នវិវ៉ាសងវិញមកតំណាងចូលគ្រាកចាប់ទឹកទី1ទឹកទី2ឲ្យវ៉នវិវ៉ាបង្គោលក្រហមព្រមតំណាងបង្គោលគៀវបាទទឹកទី1គេថាព្រមតំណាងរៀងដៃជើងងប់ងប់ជាងវ៉នវិវ៉ាគាត់មិនទៅតទេយកយល់ដាក់ឲ្យតំណាងលេងមួយឈ្នះដៃសិនទៅបែរតំណាងដាក់សន្លប់អាអុកមួយផ្លោងឆ្វេងស្ដាំរបស់វ៉ននេះបាទឆ្វេងស្ដាំពត់ឆ្វេងមួយទៀតនេះបាទពត់ស្ដាំផងវិញបាទចូលអោបយ៉ាអាយ៉ាកកងរបស់សំណាងបាទរុញទៅវិញទៅមកលោកញុកពីបាទពត់មកជើងស្ដាំសំណាងចូលពីបាទផ្ទះឆ្វេងហើយលោកឆ្វេងវាយស្ដាំបាទចលោចលោអាយ៉ាអាយ៉ាយ៉ាចូលអោបសិនអាចកងរបស់វិវ៉ាអុកផ្លោងចកងវ៉នវិវ៉ាអុកផ្លោងមួយទៀតចកងសំណាងវិញវិវ៉ារុញឲ្យថយអត់ស្ពតខាងក្រោមអើលោកស្ដាំម្ដាយសំណាងធាក់មកជើងស្ដាំទៀតបត់មកជើងស្ដាំមកដល់អើមកស្ដាំពត់វិញវ៉នវិវ៉ាសំណាងឆ្វេងស្ដាំវិវាទាត់មួយទៀតសំណាងលោកឆ្វេងតែលោកឆ្វេងវាយស្ដាំឆ្វេងស្ដាំបាទអត់ទាន់របស់ឃុំរបស់វ៉នវិវាបានទេតែមកជើងស្ដាំតែលោកស្ដាំឆ្វេងស្ដាំទាត់ឆ្វេងមួយទៀតអត់វិវាទាត់មកជើងស្ដាំសំណាងធាក់ឲ្យថយធាក់មួយទៀតអាវិវាដល់ចូលវិវាដល់ចូលអត់អត់ឃើញមកចាញ់មកខ្លៃលុយជ្រុលបាទត្រឡប់អាចសំណាងសន្លប់បាត់តែ11នឹងប្រកួតអន្តរជាតិហើយបាទលោកឆ្វេងធាក់មកជើងស្ដាំឲ្យថយសិនវិវាដល់ចូលដល់ចូលຕົកមកជើងស្ដាំមួយទៀតអត់ធាក់ថយសិនយកមកដៃຕົកមកជើងទៀត
ាត់ឆ្វេងណាងឆ្វេងស្ដាំឆ្វេងស្ដាំបត់ឆ្វេងខាងក្រោមបត់តាមសងវិបាអាឆ្វេងស្ដាំអាយ៉ាអាយ៉ាអាយ៉ាថយរៀរៀតិចរុញថយរៀងខ្លួនស្វាត់ឲ្យចូលឆ្វេងស្ដាំអោះលោកតាមសងវិញហាក់មួយទៀតវិបាមកស្ដាំបត់ឆ្វេងវិបាមកស្ដាំវិបាតត់ស្ដាំអាយថយសិនអាវិបាកំពុងតែដេញតាមដេញតាមសំណាងសំណាងតត់វែងសំណាងតត់ខាងក្រោមមួយទៀតតត់ស្ដាំមកវិបាចាប់ទឹកទី2តាមវាមួយថោដែលអត់ទៅថ្លៃរស់រន់ឡើងទៅវេលាមានកំណត់ទីតាំងទឹកនៅអតិតបាទទល់មុខឋានទុតចិនផ្លូវម៉ៅទីតុងគឺកាត់ផ្នែកចំណងទៅ23939695មួយសព្វនេះចូល23939369បាទទៅដល់ការប្រកួតទឹកទី3ហើយបរិវារខោក្រហមនិងក្រុមសំណាងខោខៀវកំពុងតែឡើងទៅកងរាមកទៅកងប្លង់ទៅកងហោះរបស់សំណាងដល់សំណាងចូលចូលទៅកងរបស់អវនីវ៉ាសំណាងតត់ឆ្វេងនីវ៉ាទៅកងឆ្វេងដែរទៅកងស្ដាំសំណាងបាទរុញឲ្យថយបាទតត់ខាងក្រោមតត់ខាងក្រោមជាយមរត់នេះជង្គង់របស់វ៉នីវ៉ាជង្គង់វ៉នីវ៉ាជង្គង់សំណាងវិញជង្គង់វ៉នីវ៉ាបាទដាំមាត់វ៉នីវ៉ាសំណាងក៏មាត់ដាំឆ្វេងស្ដាំអាធាក់ស្ដាំទល់ហ្នឹងវ៉នីវ៉ាក៏ពងតែលោតចុះលោតឡើងបាត់ពុតជើងស្ដាំបាទជង្គង់ទល់តិចជង្គង់បាទជង្គង់សំណាងពុតមកជើងស្ដាំវ៉នីវ៉ាលោកឆ្វេងវ៉នីវ៉ាអាឆ្វេងមួយទៀតវ៉នីវ៉ាអាឆ្វេងវ៉នីវ៉ាឆ្វេងវ៉នីវ៉ាបាទវ៉នីវ៉ាមិនត្រឹមតែហាត់សរីទេសម្បីតែសកលក៏វ៉នីវ៉ាចេះដែរអាលោកឆ្វេងពុតខាងក្រោមធាក់មួយជើងធាក់មួយជើងទៀតសំណាងអវនីវ៉ាដល់ចូលធាក់មួយជើងស្ដាំរបស់ព្រំសំណាងអវនីវ៉ាដល់ចូលធាក់ទៀតលោកឆ្វេងលោកស្ដាំវិវ៉ាទុកមួយជើងស្ដាំបាត់តៃតូចជង្គង់វនីវ៉ាជង្គង់សំណាងអាយ៉ាវិវ៉ាមកស្ដាំម្ល៉េះតាមរបស់សំណាងធាក់មកជើងតាមសំណាងអូតាមតាមជង្គង់ឆ្វេងជង្គង់ស្ដាំសំណាងជង្គង់វ៉នីវ៉ាជង្គង់វ៉នីវ៉ាអូលោកម្ល៉េះតាមទៀតធាក់មកជើងស្ដាំធាក់តាមទៀតឆ្វេងមកតាមមកដល់ធាក់មកជើងស្ដាំរបស់សំណាងវិវ៉ាតត់ស្ដាំមាត់ស្ដាំវ៉នីវ៉ាលោកឆ្វេងវ៉នីវ៉ាបាទការប្រកួតយូវ៉នីវ៉ាចាំងហត់បាទចាប់ទឹកទី3អាឆ្វេងវិញមាត់ម្ដាយស្ដាំរបស់សំណាងបាយទឹកចាយធាក់មួយទៀតវិវ៉ាដល់ចូលសំណាងធៀមតត់ខាងក្រោមកាត់វិវ៉ាតត់មកជើងស្ដាំកាត់តត់ខាងក្រោមសំណាងចាក់ឆ្វេងអត់ដល់ចាក់ឆ្វេងមកស្ដាំឆ្វេងស្ដាំមួយទៀតរបស់អវនីវ៉ាតែកិច្ចមិនផុតត្រឡប់ហើយជង្គង់អវនីវ៉ាប្លោងហើយជង្គង់អវនីវ៉ាបាត់បាត់ត្រឡប់បាត់ហើយយ៉ាងមិនឃើញអវនីវ៉ាក៏ធ្វើមកជីបអូចបន្តការប្រកួតទៀតអាសំណាងតាជាស្រ័យរៀមច្បងតត់មកជើងស្ដាំវ៉នីវ៉ាអាសំណាងតត់ខាងក្រោមវិញអាតត់ខាងក្រោមមួយទៀតអ្នកឆ្វេងគប់សិនអាឆ្វេងស្ដាំឆ្វេងឆ្វេងតត់មកជើងស្ដាំអាសំណាងលូកដៃញោមមែនតើអារីវ៉ាលូកឆ្វេងមាត់មួយដៃស្ដាំលូកឆ្វេងមួយទៀតឆ្វេងស្ដាំ
អត់ទាត់ឆ្វេងអរុកស្ដាំទឹកមកជើងស្ដាំអអាចកងចកងសំណាងសំណាងឡើងចកងញោមណាកាក់កាក់ចកងវល់នេះវ៉ាកុំឲ្យឡើងរួចអែតុបដំសំណាងរត់នេះវ៉ាដើរចូលដៃស្ដាំត្រៀមហើយឆ្វេងមាត់ស្ដាំអាចស្ដាំឆ្វេងស្ដាំអាឆ្វេងម្នាក់ម្នាយបាទរៀងរើធ្ងន់តិចតិចហើយអាឆ្វេងស្ដាំវ៉ានីវ៉ាអាឆ្វេងមួយទៀតតតស្ដាំវ៉ានីវ៉ាវាយស្ដាំអូយសំណាងពេញមុខមិញតតតនីវ៉ាឆ្វេងស្ដាំឆ្វេងមួយទៀតអាស្ដាំវ៉ានីវ៉ាអាលូកស្ដាំម្ដងលូកស្ដាំវ៉ានីវ៉ាវាយស្ដាំសងវិញនីវ៉ាមកស្ដាំស្ដាំម្ដងសំណាងតិចអីថយសិនស្ដាំបាត់ឆ្វេងនីវ៉ាស្ដាំម៉ាត់អស្ដាំវ៉ានីវ៉ាស្ដាសំរុកសំណាងធាក់ទប់លោកអញ្ញាការាចាប់ញែកអំដាំស្រួលទេទោះបីជាកំណៅសេចក្ដុំមែនតែរឿងធ្ងន់តិចហើយបាទចាប់ទឹកទី4មង្គលក្រមព្រមសំណាងមង្គលធាវឡើងតបវិវាម៉ាត់ព្រះវិវាស្ដាំស្ដាំអាប្រើដៃសុទ្ធក៏អាមេជគុំសិនញុកមុនសំណាងញុកមុនបាទបើថាវិវាអេអាងអេឡង់យូពេកពេកស្ដាំវណ្ណវាតតឆ្វេងមួយទៀតអាសំណាងឆ្វេងស្ដាំឆ្វេងអត់តខាងក្រោមអ្នកទប់ឆ្វេងស្ដាំឆ្វេងអ្នកស្ដាំវ៉ានីវ៉ាណាត់ម្មមកបាត់ការកំណៅទីដុំប៉ុណ្្នឹងគឺស័កសមតែអាចនឹងសន្លប់ប្រសិនបើវីវ៉ាផ្លត់ហើយក៏អាចនឹងសន្លប់ដែរប្រសិនបើព្រមសំណាងផ្លត់វីវ៉ាដេញតាមវិញបាទមិញនឹងសំណាងដៃញាប់ពេកស្ដាំវាយខាងលើឆ្វេងវ៉ានីវ៉ាឆ្វេងស្ដាំស្ដាំឆ្វេងស្ដាំម៉ាត់វិវាថយអរលោកឆ្វេងលោកឆ្វេងតតឆ្វេងគិតតតមកយើងទៀតព្រមតំណាងអរលោកឆ្វេងវ៉ានីវ៉ាអរតតស្ដាំតំណាងតំណាងលោកម្ដាយស្ដាំវិវាតតមកយើងស្ដាំសងវិញគាត់វិញដែរគាត់វិញចាប់ជើងរបស់ឯបាត់ហើយអ្នកស្ដាំទប់ឆ្វេងស្ដាំរបស់វ៉ានីវ៉ាគាត់វិញគាត់ស្ដាំគាត់ស្ដាំឆ្វេងស្ដាំតងវិញវ៉ានីវ៉ាបានដេញតាមលោកឆ្វេងវាយស្ដាំឆ្វេងអោះតំណាងទប់ទប់ចង់ជាប់ឆ្វេងឆ្វេងចកងវ៉ានីវ៉ាលោកអញ្ញាកដាចាប់ញែកបន្តការប្រកួតទៀតពេលវេលាសល់30វិនាទីចុងក្រោយអ្នកទប់ចកងសំណាងចកងសំណាងវិវាដល់ចូលវិញតាមរបស់វ៉ានីវ៉ាស្នាងជាប់ជាប់បានលោកអញ្ញាការញែកមកសារទៀតតតតាមវ៉ានីវ៉ាថាស្នាងចូលតតស្ដាំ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 របស់ព្រំសំណាងបាទចាប់ទឹកទី5បាទលទ្ធផលបស្រួលស្រួលបាទអាចនឹងស្មើគ្នាព្រោះថាការប្រកួតកំណៅសេដុំនេះវាច្រើនស្មើគ្នាបាទ
អត់ស្មើគ្នាទេបាទបង្គុលក្រហមបាទវ៉ានវីវ៉ាបាទឈ្នះបន្ទុកបាទទៅលើព្រមប៉ុណ្ណឹងទេនេះគឺជាការសាងស្នាដៃនឹងជើងល្អរបស់កីឡាករវ៉ានវីវ៉ាបាទសូមអរគុណដល់សាបៀហ្គែនស្បឺកអរគុណដល់បាកាសអរគុណដល់អេលិចចង់វីស្គីនិងអរគុណដល់សេលកាតបានមកដល់ទីហើយថ្ងៃស្អែកនេះកំភ្លេចបញ្ចូលការទាំងអស់គ្នាបាទបញ្ចូលការគឺថែម 120% អញ្ចឹងលោកលីងដែលប្រើប្រាស់សេលកាតបាទគឺមានឱកាសដើម្បីបន្ថែមទាំងផ្សាយសារជាអសរូបភាពនិងអ៊ីនធឺណិតសម្រាប់សេលកាតតាទស្សនាការប្រកួតអន្តរជាតិដែលជាគូចុងក្រោយបង្គោលក្រហមវ៉នវីវ៉ាខ្ពស់ជាងកីឡាករអេឌីបាទអេឌីវ៉ែនដេតាកីឡាកររបស់កូឡុំប៊ីអំបីមិញកីឡាករមួយរូបបានដួលក្រោមផ្ទៃដៃរបស់កីឡាករផេឌីមឺនសភាគឺកីឡាករអ៊ីហ្គើកាប្រីតាគឺជាកីឡាកររបស់ប្រទេសប្រេស៊ីលទៅមួយហើយឥឡូវនេះនៅកូឡុំប៊ីស្ថិតនៅអាមេរិកឡាទីនដូចជាស្អំមួយដៃរបស់កីឡាករឡាទីនស្អំរបស់វ៉ាន់វីវ៉ាគាត់ឆ្វេងរបស់កីឡាករកូឡុំប៊ីអេឌីតែនៅខាងក្រោយនេះបាទសក់របស់កីឡាករវ៉ាន់វីវ៉ាគឺតំណាងឲ្យបាទអង្គរយើងតែម្ដងនៅសៃវៀតអង្គរតាមប្រកួតជាបន្តលោកអញ្ញាកដាលគឺលោកឈិតសរឹមបច្ចុប្បន្នជាប្រតិការកដាលហើយវាយ3 4ដៃទួនក៏វ៉ាន់វីវ៉ានៅតែញញឹមដាក់ញញឹមធ្វើឲ្យទំនងតតវេមួយជើងទៀតវ៉ាន់វីវ៉ាជាប់ចំណាត់ថ្នាក់ជាកីឡាករដែលវាយត្រូវហើយញញឹមស្រស់ជាងគេទៀតណាតតវេបាទមួយជើងរបស់កីឡាករវ៉ាន់វីវ៉ានេះទីលោកស្ថានបានជម្រាបជូនចឹងនេះរះជើងពុបអាយក៏ចេញមកលើហើយបាទតតស្អាមមួយទៀតញញឹមតតឆ្វេងមួយទៀតតតឆ្វេងដូចជាគង់ស្អំតតឆ្វេងឆ្វេងមួយដៃរបស់កីឡាករអេឌីបាទមានគៀថាដែលសាក់ពីខាងក្រោយដោយលោកឋានបានជម្រាបជូនមិញមិញអញ្ចឹងគៀថាហ្នឹងគឺមកពីកូឡុំប៊ីឆ្វេងស្អំឆ្វេងស្អំរងបាទដាក់ចូលមួយមួយខ្ញុំស្រស់ទៀតត្រូវប្រពន្ធនឹងតែប្រយ័ត្នណាបើបើបៃភឹងស្លប់មិនទៀងទេណាឆ្វេងឆ្វេងពេស្អំឆ្វេងស្អំឆ្វេងស្អំអាវ៉ាន់វីវ៉ាហាក់បីដូចជាដឹងថាដៃគូរបស់គាត់ឋិតនៅក្នុងកម្រិតណាមួយគាត់ដឹងហើយចឹងគាត់ឲ្យវាយលេងអបសុកតែប្រយ័ត្នចំមែនទែនណាចំមែនទែនពីខ្លួនតិចល្អហើយគឺតើស្លប់ឯណាគាត់ឆ្វេងខាងក្រោមរបស់វ៉ាន់វីវ៉ាគាត់ឆ្វេងរបស់អេឌីឆ្វេងរបស់អេវីវ៉ាកាសលើសពីភិជ្ជៈទៅកម្លាំងទស្សនាការប្រកួតគូទី6គូអន្តរជាតិទឹកទី2បង្គោលក្រហមវ៉ាន់វីវ៉ាបង្គោលខៀវកីឡាករអេឌីឆ្វេងគីឡូវត្តពិភពលោក ISKA ហើយប្រសិទ្ធនាមរបស់លោកណឋានបានដាក់ជូនថាបាទជើងពបអាយអេយ៉ាដឹងក្លេចមើលលោកណឋានទៅថតឬទៅពឹងពឹងនរណាគេរំខានការថតងាកមកបរិសុទ្ធប្រវត្តិដែលលោកណឋានគេថាគាត់មិនដែលបានចូលឆាកប្រឡូកលើការប្រកួតអន្តរជាតិទេពីមុនគាត់ប្រកួត5 6ដងទេតែតែមើលទៅដូចចំណងដែរអ្នកណាប៉ះជាមួយវ៉ាន់វីវ៉ាក៏ទៅមិនរួចចុងក្រោយនៅស្រុកខ្មែរបាយផ្ដាច់អស់វាយតែមួយអន្តរជាតិទៅប្រកួតធំធំឆ្វេងឆ្វេងពីដៃទួរបស់អេឌីហើយហាក់កែងអត់ដល់ឆ្វេងរបស់វ៉ាន់វីវ៉ាស្ដាំហើយអេឌីថយតាមវាកោដឹងថាគេចូលក្បួនរបស់គេឥឡូវហើយបើរូបភាពខាងក្រោយមានជង្គង់ហើយស្រាច់នោះប្រយ័ត្នបាច់នឹងឆ្វេងឆ្វេងស្ដាំតោះឆ្វេងខាងក្រោមកងស្មងបុរោះដែលស្មងរឹងជាងគេដើរចូលទៅទៀតខាងឃុំប្រយ័ត្នណាកែងរបស់វ៉ាន់វីវ៉ាវ៉ាន់វីវ៉ាស្រីឲ្យស្រាច់
นี่ยสเรย์โอ้กลางหลังบุกบอลสโลเคอร์วินาสเรย์เรากรอบเข้ามาเยอะนะตายเลยดาวโจ้ตัดเตี้ยมวยมวยก็ตะคอยเป็นตามตนาคือยาดีทอยปีสตัมช่วยพี่ได้ตู้ระบายดีจะเลือกแล้วก็วอนวีวาตัดเฟย์มวยเทียดพี่ตึกจัดกำลังพดหายนะซอ5สปีนาทีจ่องคร้อยจะรอสตัมเด้มันตอนประจันเด้ตัดยิงหางคร้อมสตัมตัดเฟย์ปากคุ้มรองต้นมาบางทีพี่กลักก็กลมปีรุกนี่บางทีอัมปีเสียหายตาสลับปานิกาตกไตด้วยระบกวดมือตึกู้อัดครึ้มอย่างนั้นบดื้อดาบอลแบบนั้นบอลว่าคังมาเนี่ยบุกยังแต่บุกอาติบุกบางทีพี่ตุ่มรุ่งบุกกระดาษการตกไตสลับปานิกาไตด้วยคุ้มช่วยถอยสนามไก่ระบวีบ้าโจลมวยไอ้โจลมวยไอ้เรื่องทอยมันตายจะตอดเฟยเฟยมวยเตี้ยมันไม่ลืมเกียรติเสียงแท้จึงไอพีพุกลูกไอเอสเคเอหรือไอบังโกคิวเอดีหรือตะแหล่ตกมุกลังชบแต่มันน้องก็กู้แต่ประจงปรุงอย่างนี่เอดีมันก็ไว้ตั้งที่มวยตอนเด็กก็สากหลังด้วยเนี้ยดิบางทีที่ยึดตัวสานั่นคือชมก็แต่เอดีก็มียึดตัวสานด้วยก็ไว้ปีใดก็ตะลือหายมันโตก็ก็ตกหลังด้วยเนี้ยจังไปกอดในตักตีไปก็กอดบันเตรียมและกระดาษดูรอลายกอดเฟย์ระหว่างวอนวีบ้างจังเจ๊ไอ้ไกลเจ๊กีอันนี้คือยิงกาเปียกรูดออกเฟย์ระหว่างวอนวีบ้างเฟย์กอดเฟย์วีบ้าตามไอ้สามมวยเจ็ดโจกุมตะเชียเฟย์สามปีได้ตัวระหว่างวอนวีบ้างวอนวีบ้างบักปูจึงจังอ่ะมีนเปรียบจรายเหมือนแต่ไก่บักปูจึงเอดีสนามมวยเทียดมวยใดตะลึกเอดีจุกุ้งสนามจุกุ้งเชวงระบบมวยปีบ้าไก่อยู่ทางกราวเลยลูกเซ็ตสรมบําใบปฏิจายากระดาลูกเซ็ตสรมจะเชวงระบบบังกูคิวแล้วก็เอดีตอบสนามระบบเอดีมาจึงเทียดตะลึกแล้วก็วอนวีว่าเชวงระบบวีว่ามวยใดสามก็ช่วยไทยมาเชิงเตี้ยดาวโจตะเตี้ยสามก็ช่วยมวยเตี้ยโจปิ้งปิ้งแนมน้องไอ้ดีเป็นยักษ์กระดมเลยแต่ยัดลื้อยืดจัดเป็นยักษ์กระดมไปเลยยืดจัดเป็นยักษ์ลื้อไปกระดมป้าทวนวิวาโดยชาติกับปูกระบอกเด็กปูยังปูประกวดอันตรายเตี้ยนี่คือเสียงจำปันสมุยอาเมกอามาดีป้าตาปีปูนตามหมุนคือเสียงมีหนังไอ้แต่ชาติมอนวิวากับพวกผู้เชี่ยวมันได้ยังหัวเกย์ครบถึงก่อนการประกวดบางจังป้าป้าอนุชไว้จมูกทะเลยันเอลิสปีบางจังแล้วก็อังเดย์บางพวกช่วงวิวาป้าป้าพูดแต่จังมันไม่ก็เรียกตัวเชี่ยวนะเอาแต่ทีมก็ดังถึงก็สี่แต่บางผู้เชี่ยวบ้าลูกลูกไก่มันมาตอนปิ้งเพลงไม่ได้เพลงน้ำน้ำเพลงน้ำปีได้ตัวน้ำมวยเทียดโอ้ยตายเลยช่วยเองมือจิตไก่โตแน่เคยเตะสนามลูกหลักหลักบอลบอลเตรียมและคณะด้วยเพียรตัดติไปย้ายบอลปีมาไก่ช่วยตบสนามขากรอมบอลปีมาจับประเดิมบรรจงเตรียมบอกลวนมาดองมวยมาดองมวยนิ่มตอนออกเดินในสุดทบมาปลายเตี้ยส้มปลายเตี้ยนี่จังหายว่าได้ส้มปลายเตี้ยช่วยระบบเอดีไก่ระบบปีมาตบสนามระบบปีมาวีวาได้โจทย์เตี้ยสนามวีวาตบเฟย์วีวาสนามวีวาไม่ได้เตี้ยยิ่งยิ่งสายจะเอดีเอดีฮะไปดูเยอะเลยเห็นโจทย์ดมกี่ไรเฟย์มาได้บอกวีวาเฟย์มาได้เตี้ยบอกวีวาโดนปิ้งปิ้งยังดองจับตะปีใบดูที่นั่นได้หมดวีวาวีวาไม่ลื่นทันวีวาบาจ้าโอ้โหลื่นเชียงวีวาตอมนามรอยดอกเพียบยานี่คือเรื่องพุทธประกวดนะมาเบงสนามบาเนธากอดจังออยมีนเนี่ยสนองพิกวดกอดสนามมวยเทียร์บอวีวาเวงมองจึงเวงเทียร์แต่ลื่นทันยึงมือแต่จักตัวเต็มเนาะตามอย่างแก้วเพลงนะมือเอดีมืออยู่ด้วยจอนนัดเอดี
បានគាត់អេឌីឥឡូវនេះគាត់ចូលដល់វគ្គមួយថាគ្រូញ៉ៃទៀងខែបាត់ទំនប់បាទបាទគឺទំនប់គឺជាវណ្ណវិបាលនៅជាបាក់ទំនប់ទៅយើងអេឌីស្ទើរតែមានឱកាសវាយចេញគឺស្ទើរគឺតិចជួចគឺតិចជួចមែនតើបាទឥឡូវទស្សនាជំនការអេឌីធ្វើអញ្ចឹងតែគាត់មានល្បិចគាត់មិញមិញដូចកាយបោអីចឹងមែនអន់ណាបាទគឺជាជើងខ្លាំងរូបកីឡាករកូឡុំប៊ីដើមមកជានីប្រទេសថៃជីអស់ហើយតាំងពីភុនបុរីអីហ្នឹងគឺមកអស់ហើយមកដល់ធ្លាក់មកដល់សៀមរាបផងដំណឹងបាច់ជនម្ចាស់ដើមគឺនៅខេត្តសៀមរាបសោរបស់អេឌីវ៉នវីវ៉ានេះសគ្រប់យកតាត់ឆ្វេងមួយទៀតដាចូលទៅឲ្យឆ្វេងស្កាំឆ្វេងទៀតថយតាមតាឲ្យឌីចូលផងឆ្វេងមួយទៀតចូលមុខនេះចូលពេញពេញហ្នឹងមិនទុកដូចលោកនាថានបានជម្រាបជូនហ្នឹងកុំឲ្យបាក់ទំនុកឆ្វេងទៀតឆ្វេងទៀតម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក ISKA ផងថយទៅទៀតបនរាក៏ដកថយបាទចូលទៀតមើលតើអេឌីដូចជាមានទំនុនផ្លូវចិត្តមួយគឺថាវាយបបាក់វាយវិវាទពេកអញ្ចឹងវាសម្ពាធបានធ្លាក់លើខ្លួនឯងដែរបាទបាទដល់ស្ដាមខាងក្រោយរបស់អេឌីដល់ចូលទៀតវេរបស់វ៉នវិវាតែស្ដាំត្រៀមឲ្យព្រៀមឲ្យស្រេចបាទស្ដាំមួយកែងសងវិញតែមិនដល់របស់អេឌីខោឆ្វេងស្ដាំមួយដៃផែនចុងក្រោយនេះបែកទឹកបដាបដាមកទៀតហើយវេងរបស់វិវាឆ្វេងវិវាធាក់ឆ្វេងរបស់អេឌីតាត់ឆ្វេងរបស់អេឌីវិវាដើរចូលវិវាដើរចូលហើយស្កាំមួយទៀតចូលពេញផ្ទៃមុខកាយបកនេះចូលបានមួយវិញហើយវិវាថាវាយមកពិតជាចូលកាយបកនេះដើរចូលទៀតបាទសុំទៅសើសុំសើដល់វិវាពិតជាចង់ឲ្យគេវាយមែនក៏តាមវាយគេវិញដែរកាយបកមួយទៀតមកមួយទៀតព្រលឹងឯងចប់ទឹកពីបួនទៀងទេចប់ប៉ុណ្ណឹងឯងសយគួរអន្តរជាតិទី3ដែលជួបចុងក្រោយទឹកទី5ជិតដាក់ប្រឡប់ពុំនេះបាទទស្សនារូបភាពនៃការប្រកួតនៅក្នុងទឹកទី5ដែលជាទឹកដាច់គាត់សម្រាប់គូទី6គូអន្តរជាតិបង្គោលក្រហមបនវិវាបង្គោលគៀវក្លាកអេឌីទីលើកជើងគីឡូឆ្វេងមួយដៃទៅមួយជើងក៏មកវិញបនវិវាដើរចូលទុកស្ដាំខាងក្រោមនេះទឹកចុងក្រោយដែលបនវិវាត្រូវបញ្ចេញអត់ទស្សនិកជនយើងអបអសាទរឲ្យគីឡូស្ដាំចាប់ដើមរួមសបាយសបាយជាមួយកីឡាករកូឡុំប៊ីវិញបញ្ជាក់ទៅលោកនាថានកីឡាករវ៉នវិវ៉ាគឺគ្រប់ប៉ះកីឡាករពិភពលោកច្រើនដូចជាកីឡាករដូចជាលេសគីហ្នឹងកីឡាករលេកូឡុំប៊ីអាឡម៉ង់អាឡម៉ង់មានថៃមានបារាំងគឺច្រើនណាស់ច្រើនមែនតើវ៉នវិវ៉ាទីសង្កាត់ចង់គ្រប់ជាតិសាសមជ្ឈិមយើងអស់ហើយបាទមជ្ឈិមយើងឡាទីននោះឆ្ងាយទៅអីមកទស្សនាការប្រកួតជាបន្តទៀតតបឆ្វេងរបស់វិវាធាក់ឆ្វេងមកជើងនេះធ្វើឲ្យអេឌីប៉ើងអេឌីជាយើងថយហើយគេថាចាប់ដើមទុបមែនទេណាស្កាំឆ្វេងស្កាំណាបីដៃខ្លួនឆ្វេងម្ដាយទៀតឆ្វេងស្កាំមើលទៅហាក់បីដូចជាចាញ់ត្រាបនវិវាមកបនវិវាមកចូលតិចមកជើទៅតាមហត់អើបានតិចដែរយ៉ាងណាក៏វិញស្ដាំអេឌីចាប់ដើមកាំងគុំបាត់ហើយទៅម្ចាស់ស្កៃទៀតឆ្វេងម្រងតកែងបកទេអេឌីក្លាប់សក់ក្លាប់សក់មកបាទនេះសក់បិឈិតឡើងលើទេលោកខាន់ឈិតឡើងលើបាទយេមុនវាយឈ្លឹបចាប់រួយបានមួយទៀតវិញវាយតែចាប់រួយបានមួយសុំតសើហ្មងបាទស្ដាំមួយទៀតអត់ទេហ្មងឯងពត់គីឡូមីតរមែនបាទវាយជាមួយកូឡុំប៊ីឲ្យជំនិតចាប់សត្វល្អិតណែចាប់បានមួយទៀតហ៎លឿនឲ្យចាប់ឆ្វេងទៀតណាបាទវិញឆ្វេងទេបើថាស្ដាំណាលឿនយ៉ាងទៀតគ្រប់គ្រប់បាទទស្សនាការប្រកួតជាបន្តលើសល់45វិនាទីជាក់ឆ្វេងមិនឃើញខ្ញុំចាប់ប៉ុណ្ណឹងខ្លាចអីបាទតែតែលវាអ្វីដែលកាត់មុខគឺថាត្រូវតែកំចាត់ចេញបាទដល់អញ្ចឹងទៅផត់មានអ្វីកាត់មុខគឺលវាហ្មងបាទបជាឲ្យផត់ពីមុខរបស់ខ្លួន
យ៉ាងណាក៏សូមសរសើរនៅទឹកចិត្តជាកីឡាកររបស់វ៉ានីវ៉ាបាទដឹងណាដឹងតែឈ្នះគេដាច់ដឹងបើផ្ដាច់ទៅហាក់បីដូចអមនុស្សចេតនាពេកបាទតែបើគេមិនថយក៏ផ្ដាច់ដែរតែនេះគេថយថយគេថយយ៉ាងទៅជាតិជាកីឡាករបើតាមវាយហើយតាមដឹងតែឈ្នះហើយក៏มันផ្ដាច់ទុកដៃគូនឹងឲ្យវាយមួយជីវិតអស់គ្នានេះក៏ដោយសារតែវ៉ាន់រីវ៉ាគាត់មានយុទ្ធសាស្ត្រមួយយុទ្ធសាស្ត្រនឹងគឺល្អអំពីក្បាច់គុណរបស់យើងហើយរងចាំការប្រកាសពីគណៈចៅក្រមកីឡាករបង្គោលក្រហមវ៉ាន់រីវ៉ាឈ្នះបង្គោលខៀវដោយពិន្ទុបង្គោលក្រហមវ៉ាន់រីវ៉ាបានឈ្នះបង្គោលខៀវដោយពិន្ទុថ្ងៃនេះក្រហមឈ្នះទាំងអស់ជាទីក្រុមនឹងជាទីមេត្រីបាទក្រហមឈ្នះទាំងអស់គឺប្រកួតកីឡាវ៉ាន់រីវ៉ាឥឡូវនេះប្រកួត34ដងជើងឯកប្រដាល់សាមៀនស៊ីធានអង្គើទី5បាទនៅនោះបាទអ្នកចម្រៀងកាមរៈសេរីមុនបាទឧបត្ថម្ភ2សែនរៀលដល់កីឡាករវ៉ាន់រីវ៉ាដល់បាទគុណបាទចូលរួមតបស្នាមមួយជើងរបស់កីឡាករវ៉ាន់រីវ៉ាបើនិយាយពីកីឡាករទាំងពីររូបនេះបាទអត់ច្រឡំទេបាទបាទគឺខាងយើងដឹងតែខ្មៅហើយខាងគេដឹងអសអ្នកកំពុងចាមហើយអ្នកអង់គ្លេសមើលចាំមើលណាខ្មៅហើយកពស់ហ្នឹងមិនមែនទាបទេណាវ៉ាន់រីវ៉ា1.80m ដូចគ្នា180សង់ទីម៉ែត្រដូចគ្នាលោកឆ្វេងរបស់ Gillespie តបស្នាមរបស់ Gillespie ស្អំមួយដៃដែលចូលមុខជង្គង់កែងអូយល្អមែនទែនជង្គង់ឆ្វេងរបស់វ៉ាន់វីវ៉ាលោកសុខវិជ័យបំបីប៉ុន្តែវ៉ាន់វីវ៉ាបានជម្រាបជូនថាគាត់មិនមើលងាយដៃគូប្រកួតទេហើយក៏គាត់រំពឹងថាគាត់ក៏មិនអត់អោនឲ្យគូប្រកួតដែរគាត់ស្នាមមួយជើងរបស់កីឡាករវ៉ាន់រីវ៉ាស្នាមជង្គង់អូយបាទវ៉ាន់រីវ៉ាបិទឃុំតែម្ដងស្នាមជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់ឆ្វេងអូយល្អមែនទែនបាទធាក់ឆ្វេងរបស់ Gillespie ឡើងក្រហមមកហើយបាទអីកែងប៉ុន្តែផុតទៅហើយតបស្នាមសមួយជើងរបស់ Gillespie វេស្នាមពីដៃតបស្នាមមួយជើងទៀតរបស់វ៉ាន់រីវ៉ាធាក់ស្នាមចូលមុខដេរិកស្នាមម្នាក់ម្ដាយស្នាមរបស់វ៉ាន់រីវ៉ាជង្គង់ឆ្វេងវ៉ាន់រីវ៉ាកែងវ៉ាន់រីវ៉ាវីវ៉ាស្នាមឆ្វេងកែងវីវ៉ាធាក់ឆ្វេងរបស់ Gillespie កីឡាករចក្រភពអង់គ្លេសកែងឆ្វេងវ៉ាន់រីវ៉ាបាទចូលភ្ញាក់ហើយដឹងព្រោះសើចមើលប្រវត្តិហើយសើចមើលការប្រកួតបាទស្រាវជ្រាវស្ដាំកែងមួយអត្រូវរបស់វ៉ាន់រីវ៉ាវ៉ាន់រីវ៉ាតាមបាទម្រុកផ្ដាច់ទឹកទី1ឬយ៉ាងណាកែងហើយក៏ចូលជ្រុងហើយកែងស្រាប់មួយទៀតឆ្កួងឆ្វេងមួយទៀតកែងពុះអូយល្អមែនទែនបាទវ៉ាន់រីវ៉ាពិតជាជើងឯកពិភពលោកមែនប៉ុន្តែការពៀខ្លួនផងប្រយ័ត្នធ្លាប់ស្នៀតគេនឹងក៏មានប្រវត្តិផ្ដួលដៃគូក៏ច្រើនដែរឆ្វេងស្ដាំអូយវាសើចហើយ direct បានមួយដៃវិញបាទ Gillespie ឆ្វេងស្ដាំតបស្ដាំសមួយជើងមេរបស់វ៉ាន់វីវ៉ាតបស្ដាំខាងក្រោមតបឆ្វេង Gillespie ជាយឹមធាក់មិនឲ្យចូលឆ្វេងរបស់វ៉ាន់វីវ៉ា20វិនាទីចុងក្រោយសម្រាប់ទឹកទី1ត្រឹងសិនស្ដាំមួយដៃចូលមុខតបស្ដាំខាងក្រោមមួយទៀតរបស់វ៉ាន់វីវ៉ាវីវ៉ាតាមដេរិកស្ដាំចូលមុខតបស្ដាំមួយជើងទៀតប៉ះកង់ឆ្វេងចូលមុខតបស្ដាំសងវិញស្ដាំថែមទៅមួយទៀតគ្រាកជាប់បាទទស្សនាការប្រកួតជាបន្តទៀតបង្គោលក្រហមកីឡាករវ៉ាន់វីវ៉ាបង្គោលឃ្យូឆាលីហ្គាឡេស្ពីឆ្វេងរបស់វ៉ាន់វីវ៉ាកពស់ដូចគ្នា1.8ដូចគ្នាស្ដាំវិញស្ដាំវាយសើចរបស់ឆាលីប៉ុន្តែត្រូវបានតាមដៃទេឆ្វេងរបស់វ៉ាន់រីវ៉ាចាប់ជើងបានតបស្ដាំមកជើងភ្ញុកទៅវិញធាក់ឆ្វេងរបស់ឆាលីធាក់ឆ្វេងរបស់វ៉ាន់រីវ៉ាវិញឆាលីតបស្ដាំរបស់ឆាលីមកជើងតបស្ដាំរបស់វ៉ាន់រីវ៉ាឆ្វេងស្ដាំវាយសើចរបស់ឆាលីហ្គាឡេស្ពីកាច់បោកអីហ៎ម្រងធ្លាក់ទៀតហើយអូយបាទគឺថាកលាស់ខ្លួនឡើងវិញពិតជាអស់ទាស់មែនបាទវែងមែនតែវែងចេះកលាស់ឈួងស្ដាំឈួងឆ្វេងប៉ុន្តែ
អពួកកីឡាករសេមខេនមកហក់ទៅក៏ជួយរបស់ទៅហើយយ៉ាងណាក៏មិនទាន់ដឹងលទ្ធផលនៅឡើយទេគាត់ក៏ដឹងខ្លួនដែរប៉ុន្តែលទ្ធផលនៃការស្កេនតាមក្រោយទៀតបន្ទុកឈ្នះដាច់ទៅហើយបាទសម្រាប់សេមខេនប៉ុន្តែធ្លាប់ស្ដៀតទាត់ស្ដាំមួយជើងរបស់វ៉ានីវ៉ាដេរិករបស់ឆាលីជង្គង់ស្ដាំជង្គង់ស្ដាំសអញ្ចឹងត្រូវកន្លែងណាគឺឃើញក្ហមផ្លែតផ្លែតមកតែម្ដងដកស្ដាំសងស្ដាំមួយជើងវិញនៅត្រឹងដកស្ដាំតារិកស្ដាំសងធាក់ឆ្វេងមួយជើងធាក់ស្ដាំមួយជើងទៀតវិញរបស់វ៉ាន់វីវ៉ាឆាលីព្យាយាមចូលទៅលោឆ្វេងបាទឆាលីនៅរឹងតែម្ដងមកតបស្ដាំវិញស្ដាំរបស់ឆាលីធាក់ឆ្វេងរបស់វ៉ាន់វីវ៉ាឆ្វេងតបស្ដាំមួយជើងបាទវ៉ាន់វីវ៉ាបានជម្រាបជូនថាខាត់នៅខាងក្រោមវាយបើស័កខត់ម្ដងស្មើនឹងឡើងរិញ10ដងបាទខត់10ដងក្នុងការខាត់ខាងក្រោមមិនធម្មតាទេព្រោះមានវាយទៅមួយទៅមួយមកបាទជង្គង់របស់វ៉ាន់វីវ៉ាជង្គង់ឆ្វេងរបស់វីវ៉ាជង្គង់ស្ដាំរបស់យេលស្ពីលោកអញ្ញាកដាលបំបៃលោកសុកជ័យគ្រូមហានៅក្លឹបឃ្លាំងមឿងអ្នកកណ្ដាលមានទ្រង់ទ្រាយរឿងខ្ពស់ជាងគេហើយបាទពេកជង្គង់ឆ្វេងរបស់វ៉ាន់វីវ៉ាកែងឆ្វេងរបស់វ៉ាន់វីវ៉ាជង្គង់ស្ដាំកែងអូឆ្វេងរបស់ឆាលីហ្គាឡាស្ពីបាទមួយដៃចូលគៀមមកវ៉ាន់វីវ៉ាតែវ៉ាន់វីវ៉ាមិនខ្ចីឈឺបាទឈឺក៏មិនតាន់ប្រាប់ដែរចាំតិចទៀតបោះស្ដាំស្នាមសងអីយោប៉ែលទាត់ឆ្វេងមួយជើងទៀតអូយគ្រោះថ្នាក់មែនតែនវិវ៉ាខ្ញុំទិញដែរតម្លៃខ្លួនគាត់ខ្ញុំទិញថាឲ្យគាត់លក់ចេះលក់ចោះគាត់ថាអត់លក់ទេក្នុងនាមកលាករបស់សក្តិបៃបដាល់យូរយូរម្ដងក៏ប្រសើរជាជាងលក់ខ្លួនឲ្យខូចគេឈ្មោះតោះស្ដាំបាទវ៉ានីវ៉ាដើរចូលទៅហើយបាទតោះស្ដាំមួយជើងឆ្វេងតោះស្ដាំរបស់ឆាលីស្ដាំមួយជើងអ្នកតោះស្ដាំវិញអូយវាសាយរបស់ឆាលីបាទពិតជាល្អមែនទេលួញឲ្យកែងមួយទៅវិវ៉ាកែងមែនតែមិនដល់បាទស្ដាំដែលរិចចូលពោះរបស់វិវ៉ាពេលស្ដាំពីដៃកែងរបស់វិវ៉ាជួងឆ្វេងរបស់វិវ៉ាតោះស្ដាំឆ្វេងម្ដាយចូលមុខវិញចូលជួងឆ្វេងវិវ៉ានឹងកែងមួយទៀតអូយបាទល្អមែនទេបាទកីឡាករវ៉ាន់វិវ៉ាដាក់ប្រកួតជាបន្តទៀតអលីហ្គាឡេស្ពីដើរចូលគាត់ស្ដាំមួយជើងវាយសើយបាទប្រយ័ត្នសើយរបស់កីឡាករឆាលីបន្តិចបាទព្រោះដៃរបស់គេក៏គុណក៏រត់បើដែរជង្គង់ឆ្វេងបាទប្រកួតជាបន្តឆាលីដើរចូលតែវ៉ានីវ៉ាថយថយនេះថយកម្មថៅតបស្ដាំមួយជើងឆ្វេងឆ្វេងស្ដាំពីដៃវិញឆ្កួងមួយតបស្ដាំសងបាទគូនេះគឺពិតជាមួយទៅមួយមកមែនតែវ៉ានីវ៉ាវាយចូលពេញពេញស្នាប់ជើងបាទកែងឆ្វេងតបស្ដាំមួយជើងប៉ះស្មងជើងស្ដាំមួយដៃ direct ចូលមុខឆ្កួងឆ្វេងភ្ញុកមួយទៀតអូយលោកសុកវិជ័យបំបែកបាទបើមិនចឹងទេបាទលោកវ៉ានីវ៉ាគាត់មិនត្រាប្រណីឡើយបាទវិញស្ដាំសងម្ដាយវិញឆ្វេងតបស្ដាំមួយជើងវិញឆ្វេងកែងសងបាទចេះកែងជង្គង់ដូចគ្នាបាទតបស្ដាំប៉ះស្មងជើងធាក់ឆ្វេងមួយជើងរបស់ឆាលីហ្គាឡេស្ពីដើរចូលទៅទៀតអត់ឆ្ៃញឺតមិនគិតថាទឹកដីនឹងទឹកដីព្រះរាជាណាចក្រកម្ពុជាទេបាទឆាលីហ្គាឡេស្ពីមកនេះមកក្នុងនាមឯករាជ្យតបស្ដាំមួយជើងបរិវារក៏មកថយពេកដែរខ្ញុំគេថាយើងនឹងស្មាគេអូយបាទមួយទៅមួយមកជង្គង់អូចង់ទួនហើយបាទចូលហើយចូលហើយអូតែគេក៏វាយយើងវិញដែរបាទពីដៃមិញមិញវិញស្ដាំអាបរិវារក៏ខំទប់ជំហរណាស់ដែរបាទទប់ស្ដាំចាប់ជើងបាត់ដរិចមួយចូលមុខវ៉ាន់វិវ៉ាវិញបាទលោកអញ្ញាកដាបបែកបាទវិវាធ្វើយ៉ាងណាចាក់សាំងឲ្យពេញកុំឲ្យតោះអស់សាំងនឹងចាញ់គេហើយសំខាន់គឺកម្លាំងតែម្ដងបាទចាក់តូតាល់ពោះទៅមុខកាន់តែឆ្ងាយអូយ
ស្ដាំអូស្ដាំទៀតហើយរបស់ឆាលីឆ្វេងស្ដាំទុកឲ្យបានកែងមួយវិញអូល្អមែនតើបាទគូតិចបាទវ៉ាន់បាទទស្សនាការប្រកួតជាបន្តទៀតការប្រកួតបានឈានចូលមកដល់ទឹកទី4ហើយបាទមកគូក្រហមវ៉ាន់វិវ៉ាបង្គោលខៀវឆាលីហ្គាឡាក់ស៊ីបាទឆាលីហាក់បីដូចជានៅកម្លាំងច្រើនដល់តបស្ដាំរបស់វ៉ាន់វិវ៉ាមួយជើងវ៉ាន់វិវ៉ាក៏មានកម្លាំងដូចគ្នាបន្តពីឲ្យទឹកបាទយ៉ាថយពីសិនតត់ឆ្វេងថយពីសិនមកជើងរបស់ឆាលីឆ្វេងម៉ាត់ល្អមែនទេឆ្វេងតត់ឆ្វេងរបស់វ៉ានីវ៉ាក្លៀកជាប់លោកអញ្ញាកដាបំបាយព្រោះជើងវ៉ានីវ៉ាចេញពីខាងក្រៅទៅហើយតត់ឆ្វេងបាត់ស្ដាំខាងក្រោមឆ្វេងស្ដាំពីដៃវាយសើមួយទៀត direct ស្ដាំតត់ឆ្វេងរបស់វ៉ានីវ៉ាកែងឆ្វេងឈ្នះជានឹងកែងតែម្ដងមកវ៉ានីវ៉ាដៃហើយជគួងឆ្វេងរបស់ឆាលីហ្គាឡាក់ស៊ីកែងរបស់វ៉ានីវ៉ាតត់ស្ដាំមួយជើងឆ្វេងតត់ស្ដាំមួយជើងទៀតរបស់វ៉ានីវ៉ា direct ស្ដាំឆាលីបាននៅតាំងឃុំនឹងតែម្ដងជីយឹមរកចំណុចក្រោយលើកសើរបស់វ៉ានីវ៉ាព្រះជុកគួងឆ្វេងរបស់វ៉ានវិវ៉ាទៅលើឆាលីប្រជាពលរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាបានកំពុងតែមើលទៅគឺរំពឹងថាវ៉ានវិវ៉ាធ្វើបានល្អដោយធនសភាឆ្វេងស្ដាំអូល្អមែនទេពីរដៃជាប់គ្នាតត់ស្ដាំមួយជើងឆ្វេងម្ដាយរបស់ឆាលីតត់ស្ដាំសងស្ដាំមួយជើងវិញរបស់វ៉ានវិវ៉ាតាំងគុំរកស្ដាំរបស់វ៉ានវិវ៉ាឆ្វេងឆ្វេងស្ដាំពីដៃវាល្អមែនទែនរងឡើងជួងទៀតកែងអូកែងរបស់វ៉ានវិវ៉ាស្ដាំរបស់ឆាលីហ្គាឡាក់ស៊ីជួងវ៉ានវិវ៉ាចូលជ្រុងហើយហើយក៏បាទបន្ធូររយៈវត្តវិញដកស្ដាំដឹកស្ដាំសងបាទរបស់កីឡាករវ៉ានវិវ៉ាលីជរឆ្វេងបាត់ឆ្វេងក្រោមដារិកស្ដាំខោឆ្វេងដារិកស្ដាំតាត់ឆ្វេងក្រោមសងពីដៃវិញឆ្វេងម្ដាយចូលមុខទៀតដាក់ឆ្វេងវាយឆ្វេងចូលដល់ខ្លួនហើយបាទបងនិយាយថយដារិកស្ដាំឆ្វេងស្ដាំជួងតាត់ឆ្វេងតាត់ស្ដាំសងឆ្វេងម្ដាយចូលមុខរបស់ឆាលីបងវិវាតាមវិញហើយតាត់ស្ដាំដាំសងមួយជើងវិញលោកអាញាកដាលោកសុកវិជ័យបាទពិនិត្យបាទប្រដាប់ការពីរបស់ឆាលីហ្គាឡាក់ស៊ីអត់អីគួរជាបន្តទៀតស្វែងតក់ស្ដាមមួយជើងបាត់ស្មងជើងចុងក្រោយបង្គោលក្រហមកីឡាករវ៉ាន់វិវ៉ាបង្គោលជើងឆាលីហ្គាឡាក់ស៊ីស្ដាំតាក់ឆ្វេងវិញស្ដាំតាក់ឆ្វេងរបស់កីឡាករវ៉ាន់វិវ៉ាមិនឲ្យចូលឆ្វេងវ៉ាន់វិវ៉ាស្ដាំវ៉ាន់វិវ៉ាទៀតវាស្ដាំអូចូលមួយដៃចូលមុខឲ្យតប់មួយទៀតជួងហោះស្ដាំបាទចូលជ្រុងកែងឆ្វេងកែងស្ដាំរបស់វ៉ាន់វិវ៉ាបាទគ្រាកជាប់ទៅហើយលោកអញ្ញាកដាបំបាយបាទវ៉ាន់វិវ៉ាពិតជាធ្វើបានល្អមែនតើប៉ុន្តែឆាលីពិតជាមុំដូចគ្នាបាទរិកស្ដាំអាមដៃអ្នកល្មមល្មមមកត្រូវកែងនៅជួងវ៉ាន់វិវ៉ានឹកកាត់ដៃជាប់ទៅហើយបាទកែងស្ដាំឆ្វេងពីរដៃបានវិញបាទចូលទៅទៀតបាទវ៉ាន់វិវ៉ាស្ដាំចូលមុខឆ្វេងមួយទៀតញាក់ឆ្វេងញាក់ស្ដាំខោឆ្វេងតបស្ដាំខោឆ្វេងសងប៉ុន្តែមិនត្រូវគាត់ឆ្វេងខាងក្រោមរបស់ឆាលីថាវ៉ានីវ៉ាចេះបាញ់រំមកទៀតហើយគាត់រំស្អាតណាស់មកវ៉ានីវ៉ាស្អាតតែខ្លត់រំគាត់រៀនរំទៀតបច្ចុប្បន្នដល់ប្រាក់រំកលិកតែចាំមើលតែតិចទៀតបាទចុងម៉ោងគាត់ចេញក្បាច់គាត់ទៀតគាត់ស្ដាំមកជឿគាត់បង្កើតទិញទៀតស្ដាំឆ្វេងស្ដាំរបស់ឆាលីវិញជួងគាត់ស្ដាំរបស់ឆាលីឆ្វេងឆាលីតាមគាត់ស្ដាំក្រោមមនុស្សជំនន់ចាប់អារម្មណ៍ពីមុនរបស់ឆាលីជាប់ពេញពីកោចចោលលោកខាងគាត់ជាស្រ័យទៅទៀតគឺជាគឺជាអេអូមហាដាពី
្ីពេកបងទៅកើតជឿតាបាទហើយសុំអធិស្ស្រ័យនេះមិនមែនប្រអាប់ទេខ្ញុំនិយាយត្រង់មែនគឺក្រហមខ្ញុំក៏សអលើឡាក្រហមបើកន្លែងតាតាមទៅទៀតវិញស្ដាំអីយ៉ាបរិវត្តចាច់បាច់ហើយស្ដាំបាច់អាចទៀតឆ្វេងស្ដាំឆ្វេងបាទផលីអូយស្ដាំមួយដៃទៀតគាត់ស្ដាំមួយជើងទៀតអូយបរិវត្តប្រហើយខ្លាំងហ្មងបាទចាច់បាច់រួមបដាបដាហើយបរិវត្តតោះត្រឹងគាត់ឆ្វេងបាត់ផលីក៏មិនបំពេញដៃគូពេកទេលីតាមតោះស្ដាំខាងក្រោមបាទអូក៏រួមមែនបាទគឺគាត់ចាក់មកក្បាច់គាត់ឲ្យមើលគឺថាគាត់អត់ចេះគាត់ទុកចិត្តខ្លួនគាត់បាទនេះពិតជាស័ក្តិសិលក្រហមវ៉ាន់វីស្គាល់បង្កខៀវទេស្គាល់ច្បាស់ទេទាំងពីរនេះអត់មានឆ្ពិនភ្នែកទេបងប្អូនណាចឹងវត្តមានរបស់កីឡាករទាំងពីរនេះបានបង្ហាញជូនបងប្អូនទាំងកញ្ចក់ទូរទស្សន៍ទាំងនៅសង្វៀនរបស់យើងសម្រាប់ការប្រកួតនៅក្នុងរាត្រីចុងក្រោយបង្គោលក្រហមមានពាក្យពេញអ្វីបាទសម្រាប់ក្តីរំភើបយប់នេះដែលមានបងប្អូនរាប់ម៉ឺននាក់មកគាំទ្រនៅកានសង្វៀនបណ្ដារបស់យើងបាទខ្ញុំរីករាយណាស់ដែលបងប្អូនមកគាំទ្រហើយនឹងមកទស្សនានឹងមើលបដាល់ហើយនឹងសប្បាយទាំងអស់គ្នាបាទអរគុណបាទចុះបង្គោលខៀវវិញបាទជូនពរបងប្អូនទាំងអស់គ្នាដែលបានមកទស្សនានៅទីនេះតើសូមសុខភាពល្អរកស៊ីមានបានបាទអរគុណអ្វីដែលពិសេសជាងឃើញហើយមកទេរបស់កីឡាករទាំងពីរក្តីរំភើបគឺមានអ្វីក្រៅពីពាក្យជូនពរហើយអ្នកកោតសរសើរយ៉ាងស្មោះចំពោះទឹកចិត្តបងប្អូនប្រជាពលរដ្ឋកម្ពុជាដែលចំណាយពេលដ៏មានតម្លៃមកពីគ្រប់ទិសទីតំបន់ទាំងអស់មកទស្សនាផ្ទាល់នៅសង្វៀនរបស់យើងក្នុងរាត្រីនេះបាទជាដល់មកទីបន្តទៀតគឺការពាក់កម្រងផ្កាបាទសូមអញ្ជើញអាសភិមនារីទាំងពីរអ្នកពាក់កម្រងផ្កាជូនដល់កីឡាករបង្គោលខំសូមអបអរសាទរដូច្នេះដើម្បីកុំឲ្យខាតពេលសូមបងប្អូនទាំងដៃនៅកូនឧបងជូនកីឡាករធ្វើដំណើរទៅកាន់សង្វៀនប្រកួតសង្វៀនប្រកួតហើយសម្រាប់ការប្រកួតគូឯករបស់យើងនៅថ្ងៃទី3ដែលថ្ងៃចុងក្រោយនៅក្នុងថ្ងៃប្រតិភិបុណ្យអំទូកបដាមតិតនិងសំពះព្រះខែបាទវត្តមានរបស់កីឡាករគូឯកកីឡាករកែរំចង់និងមើលសភាគឺជាកីឡាករតែ2នាក់ដែលបងប្អូនទន្ទឹងរង់ចាំទស្សនាការប្រកួតនេះតាំងពីប្រកាសជាដំណឹងមុនអំទូកទៅទៀតបាទបាទកីឡាករទាំងពីរបានឡើងទៅលើសង្វៀនហើយអម្បាញ់មិញនេះភតិយារបស់កីឡាករទាំងពីរបានបំពាក់កម្រងផ្កាជូនទៅដល់កីឡាករទាំងពីរសូមម្ដងទៀតបងប្អូននៅខាងមុខនេះអធិស្ឋានសូមឲ្យថាជួយអង្គុយចុះបន្តិចដើម្បីឲ្យអ្នកខាងក្រោយមើលឃើញផងបាទអូនេះខាងក្រោយល្អអើយថាមើលអត់ឃើញទេអធិស្ឋានហាអធិស្ឋានទៀតគូអាយរបស់យើងបានចូលមកដល់ប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីអនុញ្ញាតខ្ញុំបាទសូមជម្រាបជូនពីប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតគូអាយក្នុងថ្ងៃទី3នេះបង្គោលក្រហមកែរំចង់វ័យ26ឆ្នាំ1ម៉ែត្រ69ទម្ងន់69គីឡូក្រាមទីមេបច្ចុប្បន្ននៅភូមិអូតាគួរមួយឃុំទួតាអាចស្រុកបាត់ដំបងខេត្តបាត់ដំបងប្រកួត114ដង103ដងឈ្នះចាញ់10ដងស្មើ1ដង
47ដងម្ដងគូប្រកួតឲ្យសម្លាប់នៅលើសងវៀនប្រកួតចុងក្រោយជាមួយពុតហូចឈ្នះដោយពុនទូកថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកគ្រូកែសំអាងមកពីកងពតដូចអន្តរាគមលេខ8ភ្នំទ្រពបង្គោលខៀវមើលសុភា22ឆ្នាំប្រមាណ70 69គីឡូក្រាមដូចគ្នាទីនៅបច្ចុប្បន្ននៅភូមិព្រែករបៅ3ព្រែករបៅស្រុកសាច់កណ្ដាលខេត្តកណ្ដាល36ដងប្រកួត28ដងឈ្នះ7ដងចាញ់លោកគូប្រកួតឲ្យសន្លប់ចំនួន18ដងប្រកួតចុងក្រោយជាមួយកីឡាកររឿងសំភ័ណ្ឌចាញ់ដោយពិន្ទុវាយបង្គំគ្រូតាមរបៀបអន្ត្រីសំដែងរិទ្ធជាកូនសិស្សរបស់លោកគ្រូធុនសុភាមកពីក្លឹបកីឡាប្រដាល់ក្រសួងការពារជាតិដូច្នេះសូមបងប្អូនទះដៃអបអរសាទរគូអាចឲ្យកងរពើទាំងអស់គ្នាមួយទៀតត្រៃមកពិសោធន៍កីឡាករទាំងពីរប្រវត្តិសង្ខេបទៅបានរកជំរាបជូនទៅហើយកីឡាករទាំងពីរបាននិយាយពីបទពិសោធន៍វិញគឺមើលសុភាបទពិសោធន៍ខ្ពស់ជាងកៅរំចង់ច្រើនណាស់គឺទៅតែ30ដងជាងទេ36ដងទេកៅរំចង់100ដងជាងហើយ114ដងក៏ប៉ុន្តែមិនមែនមានបានន័យថាអ្នកបទពិសោធន៍តិចប្រកួតចាញ់អ្នកបទពិសោធន៍ច្រើនទេជាជាក់ស្ដែងគឺមើលសុភាទៅតែបានឈ្នះកៅរំចង់ម្ដងទៅហើយអ្វីដែលយើងគួរកត់សម្គាល់ថាមើលសុភាធ្លាប់ឈ្នះពិន្ទុកៅរំចង់ម្ដងដែរហើយក៏មើលសុភានេះទៅចាញ់ពិន្ទុកីឡាកររឿងសុភ័ណ្ឌម្ដងដូចគ្នាបាទហើយកែរំចង់ក៏អាចស្ដារកិត្តិយសជាមួយនឹងពុតហុចកាលពីខែមុននឹងឯងនៅទូទៅបយ័នបាទអ្វីដែលពិសេសយើងជម្រាបជូនថាថ្ងៃនេះកែរំចង់បន្ទាប់ពីចាញ់មើលសុភាដោយពិន្ទុហើយក៏មានការសន្យាជាមួយនឹងការបង្ហាញនៅតាមកញ្ចក់ទូទៅបយ័នដែរបាទតកតងទៅនឹងសិលធម៌នៃការប្រកួតនិងការបដិញ្ញាចិត្តធ្វើជាកីឡាករដែលមានឈ្មោះបោះសម្លេងឲ្យបងប្អូនគ្រប់គ្រងប្រកបទៅដោយសិលធម៌ផ្លៃធ្នូជាកីឡាករនិងវិន័យនឹងតែម្ដងបាទតែចាំមើលតើតើកែរំចង់បន្តិចទៀតសងសឹកមើលសុភាបានឬក៏មើលសុភានៅតែរក្សាតំណែងឈ្នះបាទអ្វីដែលយើងមិនអស់ចិត្តនោះគឺបងប្អូននៅតែមានឱកាសផ្ញើសារបើគិតថាកែរំចង់ឈ្នះសរសៃលេខ1ផ្ញើសារបើគិតថាមើលសុភាឈ្នះសរសៃលេខ2ផ្ញើសារឬក៏លេខ3បើគិតថាស្មើគ្នាបាទផ្ញើតែលេខដូចគ្នាទេផ្ញើតែកាន់លេខ1754សម្រាប់អតិថិជនមិត្តហ្វូនបាទដូច្នេះបងប្អូនហើយកំពុងទស្សនាគឺនៅមានឱកាសនៅឡើយដើម្បីធ្វើការផ្ញើសារឬក៏ចាំទស្សនាមកទឹកពីទឹកសិនមើលកីឡាករទាំងពីរបាទណាគេមានប្រៀបជាងអត់ធ្វើការផ្ញើសារសម្រុកតែម្ដងបាទគឺថាគាត់ថាការផ្ញើសារលឿនទេបាទមកផ្លែតមកផ្លែតទេបាទគឺថាសារម្ដងផ្ញើប្រហែលដងទៀតក៏បានដែរបាទឲ្យតែមានលុយក្នុងហ្នឹងបាទដូច្នេះគឺអតិថិជនមេតហ្វូនគឺមានឱកាសដល់មករាឱកាសដល់កម្ររបាទបាទទស្សនាការប្រកួតយ៉ាងជក់ចិត្តហើយអាចឈ្នះរង្វាន់ពីមេតហ្វូនផងដែរបាទទូរទស្សន៍32អ៊ីងសម្រាប់បើគឺថាក្រុមហ៊ុនបាទទូរទស្សន៍32ហើយនឹងមានរង្វាន់ច្រើនទៀតសម្រាប់អតិថិជនរបស់ខ្លួនបាទនៅបងប្អូននៅទីនេះផ្ទាល់បាទបើអត់មានស៊ីមមេតហ្វូនទេមានលក់ស៊ីមទៀតនៅស្តង់លក់ស៊ីមនៅពីមុខនៅសង្វៀនផ្ទាល់គឺលក់ស៊ីមលេខពិសេសតម្លៃថោកថោកក្នុងតម្លៃប្រូម៉ូសិនតែម្ដងទិញហើយកាច់ស៊ីមដាក់ចូលផ្ញើសារតែម្ដងអញ្ញាកណ្ដាលកំពុងតែណែនាំពីបទបញ្ជានៃការប្រកួតដោយកីឡាករទាំងពីរទី1ហាមបោកទី2ដូលហាមថែមទី3ហាមវាយប្រដាប់ការពារទី4ហាមវាយពីក្រោយកញ្ចឹងកទី5ហាមវាយពីលើលលាក្បាលនិងទី6ហាមវាយតោងខ្សែវៀនប្រកួតហើយនៅពេលដែលលោកអញ្ញាកណ្ដាលបញ្ជាឲ្យឈប់ឬក៏ស្នើជួងបានបន្លឺឡើងកីឡាករទាំងពីរត្រូវតែបញ្ឈប់ជាបន្ទាន់នេះគឺជាបទបញ្ជានៃការប្រកួតបាទបទបញ្ជានៃការប្រកួតមានជាហោហាចក្រមត្រៀមកីឡាករទាំងពីរប្រុងប្រៀបប្រកួតគូទី5ដែលជាគូឯងទឹកទី1បាទគូដែលលោកនាងទន្ទឹងរង់ចាំបានឈានមកដល់ហើយការប្រកួតគូឯងថ្ងៃបុណ្យព្រះទីបុណ្យអ៊ំទូកអ៊ំបុកបណ្ដាប្រទីបនៅសំពែប្រខែថ្ងៃចុងក្រោយគូចុងក្រោយបាទតែរំចង់មើលសុភាបាទបិទគូដែរគូនេះចាប់ហើយក៏ប៉ុន្តែបងប្អូនអ្នកស្នេហាវិស័យកីឡាបដាល់អត់ទាន់អស់សង្ឃឹមនៅឡើយទេនៅមានជាបន្តបន្តទៀតបើសិនជាបងប្អូនតាមដានពីកម្មវិធីបដាល់របស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នបាទដូច្នេះគឺបងប្អូនកុំភ្លេចអសោះគឺថាតាមដានជាប្រចាំបាទការផ្សាយរបស់ទូរទស្សន៍បាយ័ននិងទូរទស្សន៍ BTV រួមជាមួយនឹង ETV ផងដែរបាទតែបីប៉ុស្តិ៍គឺនឹងបំរើអារម្មណ៍ទស្សនិកជនគ្រប់ទាំងអស់គឺថាតាំងពីព័ត៌មានកំសាន្តអប់រំនិងកីឡាបដាល់ឥឡូវនេះទឹកទី1ចាប់ផ្ដើមមើលសុភាតតឆ្វេង
មកទៅកំពុះខ្ពស់បាទការរំចង់នៅមានលវលមួយថ្ងៃទៀតថ្ងៃ19ថ្ងៃសុក្របាននៅសង្វៀនស្ទឹងមានជ័យរួមជាមួយអែមក្លំខ្មៅនិងជួបជាមួយនឹងកីឡាករថៃ2រូបបាទឥឡូវនេះចាំមើលទឹកទី1សកម្មភាពកីឡាករទាំង2ប៉ុណ្ណាដែរអញ្ញាកណ្ដាលកាត់សក្តីក្នុងទីណរិទ្ធនៅលើសង្វៀនបាត់ជើងស្ដាំថាថារបស់កីឡាករមឺនសុភាការដំចង់គាត់ស្ដាំសងវិញឆ្វេងលោករបស់មឺនសុភាការដំចង់អត់ប្រកិជ្រោលទេស្ដាំរបស់មករំចង់ថាថាបាត់រំចង់ថ្ងៃនេះគាត់កាត់សក់ប្លែកមកមើលមកអត់ចង់ស្គាល់ទេឥឡូវនេះចម្លែងអបអសាទរសម្រាប់តេតូស្ទិកជននៅទីនេះឲ្យប្រកួតគ្នាឲ្យល្អមើលបន្តិចមើលកុំបងអែគ្នាទឹកទី1បាទចាប់ដើមសំញ៉ៃអ្នកគ្នាឲ្យបើឆ្វេងរបស់កែលំចង់ឥឡូវមើលសុភានៅចិត្តធ្ងន់ដល់ឡើយទេមើលសុភាតាពីគេបើសុភាស្គាល់កស៊ូហ៎គេមកគេតាពីអរគេតាពីប្រដាប់ការពីធ្វើម៉េចមើលមានផែផែមកធ្វើម៉េចការពីតគ្នាឆ្វេងស្ដាំមួយនេះអត់អីទេត្រូវដូចគ្នាហើយដាក់ចូលរំចង់តតឆ្វេងស្ដាំសងឆ្វេងមួយទៀតរបស់មើលសុភាសងវិញមកអរំចង់បកកែឌឺមើលកាមេរ៉ាខ្ទាតចង់2ម៉ែត្រទេមិញបាក់រ៉ាអត់ទេលាដែរសម្រាប់កាមេរ៉ាមិនយើងបាទបាទបាយមុខមិនឲ្យបាយកាមេរ៉ាបាទអត់ស្ដាំម្ដាយចូលឆ្វេងម្ដាយនេះរបស់កែរំចង់ល្អណាស់បាទឆ្វេងរបស់មើលសុភាសងបាត់ធំបាត់ធំដើរចូលស្ដាំមកជើងរបស់រំចង់ចាប់ជើងជាប់ប្រឡេងមកវិញរបស់មើលសុភាអត់ធ្វើអត់កើតទេអតិថិជនមេហ្វូនៅតែអាចបន្តការញ៉ាសាឆ្លាញ់ហោមលេខ1ឆ្លាញ់ខៀវលេខ2ស្មារគូឯកទី5ដែលជាគូចុងក្រោយទឹកទី2គូឯកទឹកទី2កែរំចង់ក៏មកគូខៀវមើលសុភាចូលហើយកែរំចង់ឆ្វេងម្ដាយសងវិញសុភាហាក់ឆ្វេងសុភាតតឆ្វេងមកជើងកែរំចង់អាមិនយ៉ាត់ណាស់កាលាករតពីជាប់ធ្លាប់ជួបគ្នាម្ដងហើយមើលសុភាជាអ្នកឈ្នះកែរំចង់មិនចង់មានជ័យបរាជ័យជាលើកទី2ទេគណៈដែលមើលសុភាចង់រក្សាជ័យជំនះរបស់ខ្លួនឆ្វេងមកដៃរំចង់តតស្ដាប់មកជើងទៀតអាឆ្វេងមកដៃរំចង់ដាចោអោបគ្នាជង្គង់ឬយ៉ាងណាអោបចកេះជ្រែងត្រែងអត់ជង្គង់ឆ្វេងខ្ញុំចង់ជង្គង់មិនទាន់ឡើងទេជង្គង់បន្តទៀតអោគ្នាចាប់កកចាប់តោះជង្គង់ចាប់ពីមើលសុភាបាទលោកធីណរិតបំបែកឆ្វេងម្ដាយរបស់មើលសុភាខ្ញុំចង់ឆ្វេងស្ដាំតតឆ្វេងមួយជើងអញ្ចាអើយឆ្វេងម្ដាយរបស់មើលសុភាសាប់យកសាប់យកការចង់មួយពីរបាទបៃអូយបុនរមណោមតាហើយការរំចង6 7 8 ប្រកួតបន្តទៀតគួរបន្តទៀតការរំចង់អូមួយទៀតបាទកណ្ដាប់ដៃរបស់មើលសុភាអូយ1 2 2ដងហើយទឹកទី2មកចូល5ចូលសងរបស់មើលសុភា6ចូលសាប់យកសាប់យកគ្មានអីទេស្ថានភាពយ៉ាងតសាប់យកត្រីហើយបន្តការប្រកួតបាទទៀតហើយមើលទៅការរំចង់ផុតទឹកទី2ទេសាប់យកសាប់យកទៅហើយបាទការរំចង់អត់ខ្លះអត់បានទេខ្លាចរត់ម្ដងទៀតអូយកណ្ដាប់ដៃជួយស្ដាប់ជួយស្ដាប់របស់មើលគ្នាតាមទៀតហើយការរំចង់ឡើងទៀងទួនទៅហើយបាទមកហើយរំចង់សាប់យកឡើងជើងឡើងបាទបាទបាទអញ្ញាកណ្ដាលបញ្ឈប់បាត់ទៅហើយបាទជ័យជំនះមើលសុភាបាត់ទៅហើយយ៉ាងណាមិញកែរំចង់អារ៉ាដប់អារ៉ាដប់បងកុំភៀវកីឡាករមើលសុភាទទួល
ជ័យជំនះលើកីឡាករបង្គោលក្រហមដោយលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី2